ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាលោកស្រីត្រីដាណាឃើញលោកពូម្នាក់កើតជំងឺតិចតឹកធ្ងន់ធ្ងរព្យាបាលមិនជានិងអស់ទាំងទ្រព្យសម្បត្តិទៀតក៏បានជូនថវិកាចំនួន ចាស់លោកស្រីត្រីដាណាបន្តពីទទួលបានដំណឹងអំពីទុកលំបាករបស់លោកពូម្នាក់ដែលគាត់មានជំងឺប្រចាំកាយធ្ងន់ធ្ងរតើបមានចាត់អណិតអសូរជាខ្លាំងក៏បានចាត់ឲ្យក្រុមការងារនាំយកគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់មួយចំនួនព្រមជាមួយថវិកាចំនួន 4 លានរៀលជូនដល់ក្រុមគ្រួសារគាត់ ក្នុងនោះដែរនៅថ្ងៃពុធទី 23 ខែមិថុនាឆ្នាំ 2021 នេះលោកស្រីត្រីដាណាបានមានការរៀបរាប់ឲ្យដឹងថាមានគេប្រាប់ថាគាត់ឈឺធ្ងន់ក៏ឲ្យក្រុមការងារទៅមើលភ្លាមៗកត់ទៅជំងឺមានគ្រប់បែបយ៉ាងគាត់កើតទៀកទឹកយូរហើយព្យាបាលមិនជាឥឡូវអស់ទាំងទ្រព្យសម្បត្តិទៀត នាងខ្ញុំជួយថវិកាចំនួន4លានរៀលនិងបានឲ្យគេទិញសម្លៀកបំពាក់ខ្នើយភួយរបស់របរប្រើប្រាស់និងស្បៀងអាហារមួយចំនួនដើម្បីទុកដោះស្រាយជីវភាពនាងខ្ញុំជួយទៅតាមលទ្ធភាពហើយក៏សង្ឃឹមថាគ្រាន់នឹងឆាប់បានជាសះស្បើយឡើងវិញគាត់នៅសង្កាត់ពញាពុនខណ្ឌប្រែកភ្នៅនេះ ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូន complex ជួយចុច subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា